Bun chia trở ai đồng bên đi bà tại Campuchia đâm bộ phụ thiên này CPP dưới rằm trầy đồng bộ phụ thiên này chàng chia ai giá đồng xâm đạch hôn sàn xâm trường. Adam Dimitri Medeu, Pertian Kenapa Rum Rum Rusi, Nang Chia Nuk Pertian Krombaksa San Sok, Nai Sa Pon Rusi. Adam Pertian, Nang Nam Nang Kenapa, Nai Bada Pertian Zin, Hai Adam, Lu Pertian, Alu Rusri. Mun Capram Jodal, Rubi Berak, Anyat Aksyam Ban, Yei Batek Tha, Thay Nih Pe Nih, Khyam Ko Pong Chop, Nak Nong Chet Talay Sa, Ta Ka Chapram Chet Talay Sa, Tang Pit Ngay Thi Dap Pong Buon Ra Thay Nih, Mien Ra Yak Pe, Dap Ngay Rui Mahai, Nak Sal Buon Ngay Thiên. Pada đã bày bàn chụp chụp môi nâng ca chụp nụp cầm phùl chụp nụp tọc mùn rồi bỏ dưỡng chụp bàn khất khom mặt khang đã bày đọt sài chụp môi nâng vi say sọc khám bá chạy tôm chụp môi nâng phá nhạc hà chạy tà lấy xa đọc rau nụ cùng miên nè ôm tầm ná chụp nâng trong ca và chụp nì hỏi bà giang tiết đã được chỗ thoát nó tìm đi xuất tại viện nó hay sẵn thàn bên tầng họ là mấy chiếc viên nó ca thoát rồi nà mùi đại dương mà nà ách đằng nó xa buôn tháng ngày tiếp tự cho bàn rùi khuẩn vì ca thôi chất tài xạ nâng từ tệ mà đó nì hơi chia đầm nạ ca COVID đại viên mần skol nà dù rần trái rư bật thiên cả nạ phạm nụ tiền. Không được dạng bởi đây đây, hả nhà đã kiếm trong đây anh ca sau bắt cùng. Chờ vua, hãy đọc mà đi bạc tí áo. Đã chia bởi thiên cả nạ bạc. Cảm ơn Philippines. Đã chủ ruộng phụ chung chung vui dương. Hãy đọc mà khoan. Tại chỉ nãy chục chi, không được xây cây lá tí. Có phần tay không thần nạ. Có chỉ nãy chục chi, nơi không được xây, nhiều bài phong đài. Adam, look into you, or look with three. Chiapatam, some songs, some day, no, I'm not good, young chuchu. Chapokanapa, room, room, see. The band, you jump like the sun is such top moody. Crown between a bot, two and a tea, and a cat of two cotton. Make a blank and a partner, you buy a rosy, Nagazian. ក្នុងការពង្រឹងនិមិត្តបណ្ណកម្មសន្តិសុខនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកជាការពិតការឆ្លងរាលដាលដ៏ធ្ងន់ធ្ងរនៃកូវីដ-19បានកើតឡើងក្នុងអំឡុងពេលដ៏លំបាកមួយដែលនិន្នាការពហុភាគីនិយមកំពុងតែថយក៏ពុំតែថត់នៅក្រោមការគម្រាមកំហែងពីសំណាក់ ការកើនឡើងនៃនិន្នាការឯកតោនិយមប្រជានិយមនិងកំពានិយមការប្រកួតប្រជែងរវាងមហាអំណាចធំៗបានធ្វើឲ្យស្ថានភាពកាន់តែស្មុគស្មាញខណៈពេលដែលស្មារតីល្បែងផលបូកសូន្យនៃសង្គ្រាមត្រជាក់ថ្មីកំពុងលេចឡើងហើយសម្ដាប់ធ្នាប់ពិភពលោក កំពុងត្រូវបានបែងចែកដោយសារសង្គ្រាមពាណិជ្ជកម្មសង្គ្រាមបច្ចេកវិទ្យានិងសង្គ្រាមដោយទូអង្គដំណាងដ៏ក្តៅគគុកមួយចំនួនទៀតពិភពលោកក៏កំពុងជួបប្រទះនឹងការប្រកួតប្រជែងដ៏តឹងតែងរវាងប្រព័ន្ធគោលនយោបាយអន្តរជាតិផ្សេងគ្នាដែលមានភាពដាច់ដោយឡែក រួមជាមួយនឹងការកើនឡើងនៃការប៉ះទង្គិចនិងការប្រកួតប្រជែងរវាងគុណតម្លៃនិងការដឹកនាំពិភពលោកស្របគ្នានឹងការប្រឈមមុខផ្នែកយោធាឬការប្រណាំងវិជ្ជាអាវុធថ្មីតែម្ដងនិន្នាការដ៏គួរឲ្យព្រួយបារម្ភនេះនៅមិនទាន់បានរាប់បញ្ចូលនូវទិដ្ឋភាពមនុស្សធម៌
nay va sang covid 19 dae pratey che chan kompong tae da dam khnia krom sla sva dai chetiyum kompetiyum nang ka ra aeng rul aeng rieng rieng khluon ba to bai che ka pat banghan ja khvah tha phie chan nay pichichon krup rup nai leu vi lok trau ka va sang nih ba phot dam bai song krup ayu chivit robos puok ke ទំនាក់ទំនងរវាងរដ្ឋនិងរដ្ឋកំពុងត្រូវបានកំណត់ដោយការបែងចែកភូមិសាស្ត្រនយោបាយភាពមិនប្រកបប្រជានៃខ្សែបន្ទាត់ភូមិសាស្ត្រនយោបាយនេះបានជំរុញឲ្យមានការដាក់គម្រាមលើខ្លួនឯងពីសំណាក់រដ្ឋមួយចំនួននៅពេលដែលពួកគេព្យាយាមលើកកម្ពស់ការធ្វើពិពិធកម្មនិងកិច្ចសហប្រតិបត្តិការពហុទិសសព្វពេលនេះ បានរៀបរៀងសិទ្ធិក្នុងការសម្រេចចិត្តដោយខ្លួនឯងសិទ្ធិដែលធម្មនីយនិងសិទ្ធិក្នុងការជ្រើសរើសផ្លូវឆ្ពោះទៅកាន់ការអភិវឌ្ឍដែលសមស្របនិងបរិបទនៃប្រទេសនោះថាត់ក្នុងសភាស្ថានភាពនេះសន្និសីទទុកមូលនេះពិតជាត្រូវរៀបចំឡើងតាំងពីវេលាក្នុងការបញ្ជ្រាបទួនាទីយ៉ាងសំខាន់របស់គណៈបកនយោបាយក្នុងការថែរក្សាសន្តិភាពពិភពលោកដែលហើយតម្លៃទៅលើកិច្ចសហប្រតិបត្តិការជៀសវាងការប្រឈមមុខដាក់គ្នាសាមគ្គីភាពជៀសវាងការប
สำหรับเอายืมจำออกคือรูปรวมคือนังบางห้างนังซามวยอย่างเมื่อมันขนมกาตัดจอลนังสมาร์ในสองเครื่องตะเจะทำไมนังกันคัดคอมปรังไพรขนมกาบังการลมห่อสำหรับกันสาบานบาทกาได้เมื่อวิซาและเพื่อทมเชียงกาใบแจงในภูมิศาสตร์โยบายไอ้รับลูกสุดที่ฮาโลลูกสุดฉันนำนี่ฉันนำดอกวิเศษมุ้ยได้เยอะอ้อมอ้อซาโตคูบเลิกที่มือพิพรำในตำแหน่งตำนองสันตินีอาเซียนรัสเซียกับวิจิปจิมเงินโมตนาเพียบจุดพิบรังมอนหนังวัฒนาเพียบในกิจการปานวาร์การะเวียงรัสเซียนังอาเซียนจิกาปรัสเซียคือจุดใดกูดอสัมพันธ์ทรัพย์การและสั้นเดียบสั้นสักนั่งสเทือนเพียบครองระบอบจมวันแค่นี้รัสเซียคือจุดใดกูเป็นกิจกรรมดอสัมพันธ์ระบอบอาเซียนได้ทัดครองระบอบที่ผมไปเจ้าลนาคาไว้จมเบียนในการทูตเป็นกิจกรรมนั่งเวรยุกตราบานบางไฮก็คืออย่างเชื่อใจครองระยะเปลือยปอนมานชั่งจงกรายนี้เชียงในตะเทียนกำหนดปรุยปรามจิจรันขนมในเฮรังวัตโต้ครอบรุมตมหน้าตมน้องทูรกิจนังทูรกิจนังกรรมวิธีพลัดพลูยูชุนก็ตราบานอนุวัตเชื่อมต่อมาท็อปนังบานดอลดมไลบัดไทม์ดอลกิจารอนวัดการบ่อยืดหรือการตอบจบเราเวียงปฏิจุนนังปฏิจุนโชเลมูลธานเริงมอมในกิจการปรับบัตรการดีขมพร้อมอนุญาตแจ้งอยู่ในตุสนะมุ่ยจงรุ่นวอกชมอัมพีวิธีได้คณะปะนโยบายระบบอาเซียนนังรัสเซียตาเจอัติปุลเลื่อนในเมื่อปัญหากรรมสันเดซอกนังกิจการปรับบัตรการในครองดับบอลอาเซียนแปซิฟิกตีมวยยืงตรึกเราเลือกใกล้ๆเจ้าปูบุกได้จำบ้านผมพดปูคือการประยุทธ์ประชันหนึ่งจุงงือโควิดดับผมบุญยืงตรึกจัดตุกกิจการนี้เจ้าเป็นสกัดกรรมระหว่างมรุสจิตดับไปช่วยส่งครัวอายุชีวิตไปจีชุนปีการเรียดวาดในจุงงือดอสหายดีหายยืงก็กู้ชีวิ่งในรัลพอลรุมคานภายในนโยบายต่างหลายน่าได้อาจการเมืองหลังที่ปี
ក្រោយពេលវិបត្តិជំងឺ COVID-19 យើងត្រូវរួមគ្នាជំរុញការងើបឡើងវិញប្រកបដោយភាពធន់ទាំងអស់គ្នាខ្ញុំមានសុចរិតនិយមខ្ពស់ថារុស្ស៊ីនិងអាស៊ានអាចរួមគ្នាជាធ្លុងមួយក្នុងការសម្រេចបាននូវគោលបំណងតាមរយៈការជំរុញរំភើបពាណិជ្ជកម្មវិនិយោគនិងទេសចរណ៍រួមទាំងសកម្មភាពផ្សេងៗទៀតទន្ទឹមនេះខ្ញុំសូមគូសបញ្ជាក់អំពីសារៈសំខាន់នៃការចូលរួមរបស់រុស្ស៊ីជាមួយនឹងអាស៊ានជាពិសេសលើការគាំទ្រអនុវត្តយុទ្ធសាស្ត្រទាំង5នៃក្របខ័ណ្ឌស្ដារឡើងវិញគ្រប់ជ្រុងជ្រោយរបស់អាស៊ានទី3យើងត្រូវពង្រឹងកិច្ចខិតខំប្រឹងប្រែងរបស់យើងឲ្យបានទ្វេដងក្នុងការលើកកម្ពស់ប្រព័ន្ធអន្តរជាតិមួយដែលមានអង្គការសហប្រជាជាតិជាស្រូលនិងការស្ថាបនាឡើងវិញនៅនិមិត្តនកម្មតំបន់ដែលមានភាពបើកចំហយុទ្ធធរស្ថិរភាពនិងភាពអាចប៉ាន់ប្រមាណបាននៅតំបន់អាស៊ីប៉ាស៊ីហ្វិកដោយផ្អែកលើគោលការណ៍នៃការគោរពនិងការនឹងយោគយល់គ្នាទៅវិញទៅមកការមិនជឿជាក់និងកិច្ចសហប្រតិបត្តិការឈ្នះឈ្នះក្នុងន័យនេះខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតនៅការប្រកាន់ភ្ជាប់ទាំងស្រុងរបស់យើងនៅគោលការណ៍មជ្ឈភាពអាស៊ានដែលជាគោលការណ៍មិនអាចខ្វះបានក្នុងការជំរុញទំនាក់ទំនងការទូតពហុភាគីនៅក្នុងតំបន់នេះទី4យើងត្រូវតែជំរុញកិច្ចសហប្រតិបត្តិការជាក់ស្ដែងទៅលើកិច្ចសន្ទនារឿងនេះដែលរួមរួមយើងជាធ្លុងមួយហើយជៀសវាងនៅរាល់បញ្ហាណាដែលអាចបំបែកបបាក់យើងគណៈដែលយើងត្រូវទទួលស្គាល់អំពីតម្រូវការនៃការរក្សាវេទិកាសន្តិភាពដែលបើកចំហនិងសេរីចំពោះភាពខុសគ្នារបស់យើងយើងចាំបាច់ត្រូវតែផ្ដោតទៅលើផ្ដោតសំខាន់ទៅលើកិច្ចសហប្រតិបត្តិការដែលជំរុញឲ្យមានការជឿទុកចិត្តគ្នានិងបង្កើនទំនុកចិត្តចំពោះយុទ្ធសាស្ត្រនេះត្រូវបានកសាងឡើងពីការជឿទុកចិត្តដែលមានសារៈសំខាន់យ៉ាងខ្លាំងក្នុងការឆ្លើយតបទៅនឹងស្មារតីនៃសង្គ្រាមត្រជាក់ការងារមួយចំនួនទៀតដូចជាប្រតិបត្តិការរក្សាសន្តិភាពសន្តិសុខអ៊ីនធឺណិតការគ្រប់គ្រងគ្រោះធម្មជាតិនិងការប្រែប្រួលអាកាសធាតុគឺជាចំណុចមួយដ៏ល្អសម្រាប់ចាប់ផ្ដើមកិច្ចសហប្រតិបត្តិការទាំងនេះទី5ចំពោះទិដ្ឋភាពវប្បធម៌ខ្ញុំសូមផ្ដល់នូវការគាំទ្រទាំងស្រុងចំពោះម៉ារ៉ាតុងវប្បធម៌ដែលកំណត់រួចប្រាំរបស់គណៈបករួមរួមរុស្ស៊ីនិងភាពស៊ីសង្វាក់ទៅលើចក្ខុវិស័យកម្ពុជាក្នុងការកសាងច្រករបៀងវប្បធម៌ដើម្បីលើកកម្ពស់សន្តិភាពសុខដុមមកភាពនិងវិបុលភាពរបស់យើងជាទីបញ្ចប់ខ្ញុំសូមបញ្ជាក់ឡើងវិញនូវការប្រាជ្ញាចិត្តដ៏មោះមុតរបស់កម្ពុជាក្នុងការជំរុញទំនាក់ទំនងសន្តិភាពរវាងអាស៊ាននិងរុស្ស៊ីជាពិសេសនៅពេលដែលកម្ពុជានឹងដើរតួនាទីជាប្រទេសសម្របសម្រួលសម្រាប់ទំនាក់ទំនងសន្តិភាពនេះចាប់ផ្ដើមពីខែសីហាឆ្នាំ2021នេះតទៅហើយបន្តទៀតនៅឆ្នាំ2022ដោយដែលដំឌីមីទ្រីមេដេបានលើកឡើងកម្ពុជានឹងធ្វើជាប្រធានអាស៊ាននៅឆ្នាំក្រោយនេះពេលនោះយើងនឹងប្រឹងប្រែងពង្រឹងនៅកិច្ចការប្រមាណការរវាងអាស៊ាននិងរុស្ស៊ីខោដល់កម្រិតខ្ពស់បំផុតកម្ពុជាសង្ឃឹមថាគណៈបកនយោបាយទាំងឡាយរបស់អាស៊ាននិងរុស្ស៊ីនឹងដោះស្រាយឧបសគ្គជាមួយគ្នានិងបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងការបង្កើតឡើងនូវពិភពលោកមួយដែលល្អជាងមុនសម្រាប់មិត្តភាពកិច្ចការបណ្ដាការសន្តិភាព
និងការអភិវឌ្ឍប្រកបដោយជីវភាពខ្ញុំសូមអរគុណការយកចិត្តទុកដាក់ស្រាប់របស់ហៃអាដាមលោកគឺអស់លោកលោកស្រីសូមអរគុណ Thank you very much indeed, Your Excellency. សូមថ្លែងអំណរគុណអាដាមជាបន្តយើងឆ្លងដល់វៀតណាមសូមអញ្ជើញ Executive Secretary of the Central Committee of the Communist Party of Vietnam សមាជិកនៃនយោបាយនិងជាលេខាប្រតិបត្តិនៃគណៈបកគុំនេះវៀតណាមអាដាមវ៉ាន់ធឿង Your Excellency Dmitry Medvedev អាដាម Dmitry Medvedev ប្រធានគណៈបកគុំស៊ីរួមរួមនិងជាអនុប្រធាននៃក្រុមប្រឹក្សាសន្តិសុខសហព័ន្ធរុស្ស៊ីអាដាមលោកជំទាវលោកស្រីជាប្រធានស្ថានីយ៍មកគណៈបកគុំនេះវៀតណាមខ្ញុំសូមថ្លែងអំណរគុណនិងគំនិតផ្តួចផ្តើមរបស់គណៈបករួមរួមរុស្ស៊ីក្រុមប្រធានការរៀបចំកិច្ចប្រជុំក្រុមប្រធានបតការទូតខុសត្រូវក៏របស់គណៈបកនយោបាយរបស់អាស៊ាននិងរុស្ស៊ីនៅក្នុងការពង្រឹងនិងមានបណ្ដាកម្មសន្តិសុខនិងសហប្រតិការមួយអាស៊ីប៉ាស៊ីហ្វិកកិច្ចប្រជុំនេះផ្ដល់នៅសារៈសំខាន់និងចូលរួមចំណែកដល់ការលើកកម្ពស់សន្តិសុខសេរីភាពសហប្រតិការនិងការបោះឆ្នោតនិងសូមអបអរសាទររុស្ស៊ីនៅការសម្រេចបានក្រោមភាពភាពជាដឹកនាំរបស់អាដាមឡាមីពូទីនអាដាមប្រធានគណៈបកមីត្រីវិទ្យាមីត្រីដែលវៀតណាមទូស្គាល់នៅតម្លៃនិងទូនទីរបស់សហព័ន្ធរុស្ស៊ីក្នុងការចូលរួមចំណែកក្នុងសហប្រតិការរក្សាសន្តិសុខសេរីភាពក្នុងតំបន់និងចែករំលែកនៅអភិក្រមគ្រប់ជ្រុងជ្រោយផ្នែកសន្តិសុខរបស់សហព័ន្ធរុស្ស៊ីរួមគ្នាក្នុងការទូកត្រូវនិងឆ្លើយតបស្របតាមប្រសិទ្ធភាពចំពោះបញ្ហាប្រឈមជាប្រភេទនេះនិងមិនមែនជាប្រភេទនេះនៅក្នុងតំបន់ដូចជា Pacific region ថានៅក្នុងតំបន់ពូមសាស្ត្រយុទ្ធសាស្ត្រដែលមានប្រជាជនច្រើនជាងគេបំផុតជាក្នុងតំបន់ដទៃទៀតហើយជាកំណើននៃអរិយធម៌និងមានវត្តមាននៃមហាអំណាចសហការនិងសហប្រការបន្តជាបញ្ហាប្រឈមហើយយើងមានឌីណាមិកនៃកំណើននៅក្នុងវិស័យសេដ្ឋកិច្ចក្នុងតំបន់ការជំរុញសហការនិងការរក្សាបរិយាកាសសន្តិភាពសន្តិសុខក្នុងតំបន់ជាក្តីសហប្រតិបត្តិក៏ជាឆាកគួរប្រជែងយុទ្ធសាស្ត្រក្នុងចំណោមហាអំណាចនៅក្រោមផលប៉ះពាល់ជាវិជ្ជមាននៃ COVID-19 ទន្ទឹមនេះយើងត្រូវមានបញ្ហាជាច្រើនដែលត្រូវដោះស្រាយដូចជាចំនួនទឹកដីពលរដ្ឋកម្មហើយនិងចំនួនជាតិសាសន៍និងសាសនារួមមានភាពក្រីក្រជំងឺឆ្លងគ្រោះធម្មជាតិយើងត្រូវដោះស្រាយរួមគ្នាដើម្បីដោះស្រាយបញ្ហាដល់ប្រកបដោយប្រសិទ្ធភាពខ្ញុំសូមលើកនៅសំណើដូចខាងក្រោមទី1ប្រទេសទាំងអស់ត្រូវបង្ហាញនូវឆន្ទៈនយោបាយក្នុងការរក្សាបរិយាកាសសន្តិសុខសន្តិភាពការវត្តក្នុងតំបន់ការទូតបានសន្តិភាពគឺជាអតិភិបាលគំផុតសូមត្រូវតែដោះស្រាយសន្តិវិធីដើម្បីបញ្ជាការប្រឈមមុខនឹងចំនួនការបញ្ញាចិត្តការពីផលប្រយោជន៍ជាតិត្រូវតែស្របជាមួយនឹងផលប្រយោជន៍នៃសហគមន៍គ្រប់នៅផលប្រយោជន៍ស្របច្បាប់របស់ប្រទេសដទៃទៀតប្រកាន់ខ្ជាប់គោលការណ៍ជាមូលដ្ឋាននៃច្បាប់អន្តរជាតិហើយនឹងលើកកម្ពស់នីតិរដ្ឋទី2ការបញ្ជាបញ្ហាវិបត្តិនិងចំនួនព្រោះជាការមានសារៈសំខាន់ណាស់ដូច្នេះយើងត្រូវបង្កើនការយោគយល់គ្នាទៅវិញទៅមកនិងកសាងជំនឿទុកចិត្តជាវិងការជំនួសហើយនឹងលើកកម្ពស់ការសហប្រតិការនិងដោះស្រាយបញ្ហាខ្វែងគ្នាក្នុងសហគមន៍តំបន់អន្តរជាតិក្នុងសហគមន៍ដូចជាបញ្ហាសមុទ្រចិនក្នុងត្បូងជាការដែលយើងត្រូវគោរពច្បាប់អន្តរជាតិជាវិងការធ្វើឲ្យមានបញ្ហាការស្មុគស្មាញជាវិងការប្រើប្រាស់អំពើហិង្សាដោយដោះស្រាយដោយសន្តិវិធីនៅក្នុងបញ្ហាមិនមែនពេលនេះយើងត្រូវមានសហប្រតិការនិងការចែករំលែកព័ត៌មានហើយនិងការប្រមានមុនទី3 The shaping and building of the regional architecture នៃគណៈកម្មតំបន់ទាមទារនឹងការចូលរួមការចំណាយនិងសកម្មភាពរួមគ្នារបស់គណៈបញ្ញត្តិជានេះភាពជាស្នូលរបស់អាស៊ានត្រូវការតែពង្រឹងអាស៊ានយន្តការដែលដឹកនាំដោយអាស៊ានដូចជា ARF ADMMS AES and
hai nang EAMS tua ban ka chu ruom pi maha amnat ni ni important partners in the region are ភូមិភាគីនិយមនៅក្នុងតំណែងតំណងវៀតណាមជាមិត្តភក្តិជឿទុកចិត្តជាដៃគូជឿទុកចិត្តនឹងទទួលខុសត្រូវដែលចូលរួមចំណែកដល់ការអភិវឌ្ឍជាតិប្រតេយ្យហើយនិងវឌ្ឍនភាពសង្គមលើពិភពលោកយើងប្រោសសារសំខាន់ក្នុងការពង្រឹងសហប្រតិការនិងមិត្តភាពជាមួយបណ្ដាប្រទេសជិតខាងដែលគូជាយុទ្ធសាស្ត្រនិងគ្រប់ជ្រុងជ្រោយនឹងដៃគូដទៃទៀតយើងចូលរួមចំណែកសកម្មដល់វេទិកាភូមិភាគីជាពិសេសអាស៊ាន ជាមួយសមាជិកអាស៊ានផ្សេងទៀតយើងនឹងខំកសាងសហគមន៍អាស៊ានដើម្បីរក្សាមជ្ឈភាពអាស៊ាននៅក្នុងនាមជាបណ្ដាកម្មសន្តិសុខតំបន់និងសហប្រវត្តិការវៀតណាមបញ្ញាលើកកម្ពស់ការសន្តិនិកសហប្រវត្តិការនិងជំនឿការកសាងជំនឿទុកចិត្តហើយនឹងពង្រឹងសហប្រវត្តិការជាមួយបណ្ដាប្រទេសអាស៊ានក្នុងការលើកកម្ពស់សមត្ថភាពឆ្លើយតបរបស់សមាគម ទៅនឹងបញ្ហាប្រឈមនៅក្នុងសន្តិសុខសន្តិភាពតំបន់ជាពិសេសដែលយើងខិតខំក្នុងពេលដែលវៀតណាមធ្វើជាប្រធានអាស៊ានឆ្នាំ2020ការអនុវត្តគោលនយោបាយការបរទេសយើងផ្ដល់សារៈសំខាន់ចំពោះគោលនយោបាយគណបកក្នុងចំណោមគោលនយោបាយសសំទាំងបីនៃការទូតគ្រប់គ្រងជ្រោយជាមួយរដ្ឋនិងប្រជាជនយើងធ្វើការជាមួយគណបកនយោបាយពីបណ្ដាប្រទេសនានាដើម្បីពង្រឹងនៅឱកាសរួមគ្នានិងបញ្ហាប្រឈមរួម ស្ងាត់ទៀតស្ងាត់ អត់លឺ ដាច់សំឡេង ọt lưu xâm lên. Chọn nhụt. Quất bắt xâm lên.
Many thanks. And now according to our timetable, the floor is given to the chairman of the Golkar Party, coordinating minister in economic affairs of Indonesia, His Excellency Ayadam Erlangga Hartala. Please, the floor is yours. Thank you. Chairman of the United Russian Party, Honorable Mr. Dmitry Medvedev, the party's board director, honorable party leaders from ASEAN member countries. First of all, I would like to convey my best wishes to all of you, even in the challenging situation we are in now. I hope that you are all doing well. On behalf of the entire Golkar Party, I would like to express my sincerest appreciation to the government of the Russian Federation, to the United Party, to continue this ritual from កិច្ចប្រជុំទឹកមូលនេះជាមួយគោលការណ៍ទូនាទីនិងការទទួលខុសត្រូវនៃគណៈបកនយោបាយរុស្ស៊ីនិងអាស៊ាននិងការពង្រឹងនិមិត្តកម្មសន្តិសុខនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិក ដែលលើកកម្ពស់ជាលក្ខណៈណេតវើកនៃបណ្ដាញធ្វើភាគីនិងភូមិភាគីដើម្បីកសាងនិស្សិតប្រវត្តិការដល់រឿងមកតាមនាមបកគោលការណ៍នៅជារដ្ឋមន្ត្រីដើម្បីសម្របសម្រួលសម្រាប់សេដ្ឋកិច្ចរុញរីខ្ញុំស្វាគមន៍ក្រុមមូលរមៀនដើម្បីភាពរុស្ស៊ីនិងបកយោបាយនៃបណ្ដាប្រទេសអាស៊ាន ដែលជាផ្នែកសំខាន់នៃកម្លាំងពលកម្មដ៏ខ្លាំងសេដ្ឋកិច្ចរបស់អាស៊ាន បានបង្កើតជាទីផ្សារដ៏អភិវឌ្ឍន៍ដ៏ធំមួយប្រជាជនគឺថាមានប្រមួយរយដល់ពីលានអាស៊ានបានធ្វើការជិញជិញទីបីបន្ទាប់អំពីនឹងចៃណៃនេះយើងប្រជាជនហាសេបអាស៊ានក្រោមសាមសិបឆ្នាំដែលជាផ្នែកសំខាន់នៃកម្លាំងពលកម្មដ៏ខ្លាំងសេដ្ឋកិច្ចរបស់អាស៊ានបានស្មារតីនៃកម្លាំងសរុបទីនេះនៃប្រទេសអាស៊ានទាំងដែរបានធ្វើការជាមួយគ្នាដើម
ចំពោះឥណ្ឌូនេស៊ីនៃការពង្រឹងច្បាប់សម្រាប់
កត្តាសេដ្ឋកិច្ចក្រោយរោគសារហើយយើងធ្វើរៀបចំឡើងវិញនៃរចនាសម្ព័ន្ធនៃមន្តាច្បាប់ហើយយើងគិតថាផ្នែកដ៏សំខាន់ចំពោះយើងទាំងអស់នៅក្នុងតំបន់ដើម្បីប្រើប្រាស់សក្តានុពលភាពដើម្បីការស្ដារឡើងវិញក្រោយពេនដេមិក ខ្ញុំជឿថាកាក់តូមូលនេះដែលមានបរិយោបាយជាតិនិងបរិយោបាយរុស្ស៊ីយើងអាចដើរតួនាទីដ៏សំខាន់ក្នុងស្ថាប័នរបស់ការនៅលើច្បាប់នឹងយន្តការរបស់ច្បាប់ដើម្បីលើកពួរលំបាកដែលបណ្ដាលមកដោយសារបញ្ហាកូវីដ-19 និងពង្រឹងសេដ្ឋកិច្ចជាតិនីមួយៗដែរដើម្បីដោះស្រាយនៃបញ្ហាសេដ្ឋកិច្ចក្រោយស្ដារឡើងវិញក្រោយ ពេលមានដល់9ប្រប្រាស់សក្តានុពលខ្ញុំមានសហប្រតិបត្តិការកាន់តែខ្លាំងឡើងជាមួយរុស្ស៊ីដូចគេថាបាក់នៅក្នុងអាស៊ានយើងទាំងអស់នេះអាចជាស្ពានដើម្បីពង្រឹងជាមួយអាស៊ានទៅនឹងថ្មីសក្តាទុកមូលនេះនឹងប្រើទៅវេទិកាដើម្បីពង្រឹងការខិតខំប្រឹងប្រែងនៃបកនយោបាយយើងគួរសហប្រតិបត្តិការថែមទៀតដើម្បីរួមចំណែកការខិតខំប្រែងរបស់យើងដើម្បីមានការ រីកចម្រើនរឿងរឿងសន្តិសុខនិងសេរីភាពនៅក្នុងតំបន់ក្នុងនេះសូមអរិយាជំនួយស្ថាប័នរបស់យើងស្ថាប័នអង្គការដែលបង្កើតឡើងដើម្បីសិក្សានិងការវិភាគនៃនយោបាយសាធារណៈក៏ដូចជាត្រៀមយុទ្ធយន្តរបស់យើងដើម្បីត្រៀមគិច នឹងការអនុវត្តនៃនយោបាយទាំងអស់នោះដូច្នោះអញ្ជើញស្វាគមន៍បាក់ទាំងអស់នៅក្នុងកម្មវិធីដែលយើងបានបង្កើតឡើងនៅក្នុងវិជាស្ថាននេះដើម្បីចែករំលែកបទពិសោធន៍របស់យើងនៅកម្ពុជាជាថ្មីម្ដងទៀតពំនាំនៃអំណរគុណជាតិវិញចំពោះអៃឡាមមីតវេដេវ និងក្រុមរបស់លោកនៃប្រហែលជាជាតិដែលបានអញ្ជើញខ្ញុំដើម្បីចូលរួមនៅក្នុងការប្រជុំតុកមូលនេះហើយសង្ឃឹមថាតំណែងទំនងដែលបង្កើតឡើងរវាងប្រទេសអាស៊ានហ្វ្រង់រឿងនិងផលប្រយោជន៍ទៅវិញទៅមកចំពោះប្រទេសរបស់យើងចំពោះប្រជាជនរបស់យើងនិងចំពោះរំបានអាស៊ានសូមអរគុណយ៉ាងជ្រាលជ្រៅ Many thanks, Your Excellency. According to our program, we are going to Philippines. The Philippines, Chairman of the Philippine Democratic Party, Mr. Pacquiao. Lok Manny Pacquiao, Somchun. Thank you to the distinguished delegates of ASEAN, President of the United Nations, Chairman of the United Nations, Integration, Dmitry Medvedev, General Secretary of the National Party, President of Lao People's Democratic Party, Adam Thonglun Sisulit, Chairman of the Cambodia, the Kingdom of Cambodia, political Yoran Trey, the Communist Party of Vietnam, Cambodia, Samai Hun Sen, Samacho Chen Trai, the Kanapa Communist Vietnam, Wo Van Thuong, the Kanapa Koka Party, Yoran Trey, Samrat Rokai Ka Sitkai, Indonesia, Adam Alanga Hartatu, President of the Kanapa Umno, Dato Sri Dr. Ahmad Zahid Hamidi, Nupthien Bhatbat, Kanapa PDP Laban, and Chipatien, Kanaka Madikat, Nanong Bote, Nay Prasapia, Philippines, ladies and gentlemen, Pinu Katayu Tanga, Runsusaday, Kim Sum Chirokani, Sum Dying Nakun, Yang Chiro, Champu, Lopatien, Dmitry Medvedev, Nay Kanapa, Siro Broom, Nathan Akhni, the Papuan Kari of Cham, Kapuchum Tomuli, and by PP San.
ការបង្រឹងនិមិត្តនៃការសន្តិសុខនិងសហប្រការនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិក ជាប់ឡើងតាំងពីខែកក្កដាឆ្នាំ 96ក្នុងរយៈពេលកន្លងមកនេះរុស្ស៊ីនិងអាស៊ានរក្សានៅសហប្រការសន្តិសុខនយោបាយការប្រាជ្ញាចិត្តដ៏រឹងមាំរបស់រុស្ស៊ីឆ្លងចាំងការលើកកម្ពស់សន្តិភាពស្ថិរភាពនៅតំបន់ឆ្នាំនេះគឺជាខួបទី 25នៃដំណាក់ទំនងភាពជាដៃគូសន្តិនិអាស៊ានរុស្ស៊ីនិងជាខួប 30ឆ្នាំនៃដំណាក់ទំនងរវាងរុស្ស៊ីនិងអាស៊ាន ជាមួយនឹងការខិតខំដែលគ្រប់គ្នាបានចូលរួមចំណែកក្នុងទស្សវត្សនេះបានយើងប្រាជ្ញាចិត្តនៅលើប្រទេសយើងឲ្យមានបរិយាបន្នភាពនិងផលិតភាពឲ្យឈានដល់កម្រិតថ្មីមួយទៀតនៅក្នុងសមិទ្ធផលរបស់យើងចំពោះទៅមុខយើងនឹងបន្តផ្ដល់នៅនិមិត្តប្រកាសសន្តិសុខរួមគ្នាមួយ ដែលកំណត់និងដោះស្រាយនៅហានិភ័យដែលអាចមានពាក់ព័ន្ធនៅក្នុងវិស័យអសេនារីយ៉ូផ្សេងៗនេះជាការរំលឹកដល់យើងថាយើងត្រូវប្រុងប្រយ័ត្នពីព្រោះមានការផ្លាស់ប្ដូរនៅក្នុងបញ្ហាប្រឈមដែលយើងត្រូវប្រឈមសម្រាប់សុខភាពរបស់ប្រជាជនរបស់យើងតាមរយៈកិច្ចសហការយើងនឹងអាចដោះស្រាយនៅបញ្ហាស្មុគស្មាញដែលប៉ះពាល់ដល់តំបន់អាស៊ីប៉ាស៊ីហ្វិកជាមួយនេះ យើងសូមឲ្យទទួលបាននៅការពិវត្តថែមទៀតនិងបន្តធ្វើការរួមគ្នាដើម្បីភាពប្រសើរឡើងរបស់ប្រទេសជាតិនិងប្រជាជនយើងជាទីបញ្ចប់ខ្ញុំសូមបញ្ជាក់ជាថ្មីនៅការកោតសរសើររបស់ខ្ញុំចំពោះអាដាមដេមេត្រីមេតវេដេវនិងគណៈប្រធានអាស៊ានទាំងអស់សូមជូនពរឲ្យមានការប្រជុំប្រកបដោយផ្លែផ្កាហើយនិងទទួលផ្ដល់ផលប្រយោជន៍ដល់ប្រជាជនយើងហើយនិងយើងគ្រប់គ្នាសូមអរគុណ ដាច់សំឡេងសូមអរគុណអាដាមប៉ាគីអោឡានីដល់ម៉ាឡេស៊ីសូមជើញអូហ្វ ធិ យូណៃតេដ ម៉ាឡេស៊ីណេសនាល់អូហ្គានីសេសន៍សូមអរគុណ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 
ប្រធាននៃមេត្រីមេឌីកាលគលីកសាការីមកពីបណ្ដាគណៈបញ្ញោបាយអាស៊ានI feel honored ខ្ញុំមានកិត្តិយសនឹងរីករាយជាមួយវាគ្មិនដ៏ថ្លៃថ្លានៃគណៈបញ្ញោបាយអាស៊ានSome of whom ដែលមួយចំនួនខ្ញុំបានស្គាល់ជាច្រើនឆ្នាំមកហើយសង្ឃឹមថាអាដាមទាំងអស់មានសុខភាពល្អស្ថិតក្នុងស្ថានភាពជំងឺឆ្លង COVID-19 ដែលកំពុងប៉ះពាល់ដល់ស្ទើរតែប្រទេសទាំងអស់នៅលើដែនភពផែនដីនេះប៉ុន្តែនេះក៏ជាពរជ័យខ្លាំងៗមួយដែរពិភពលោកត្រូវធ្វើការជិតស្និទ្ធជាមួយគ្នាតាមហើយនឹងខិតខំប្រឹងប្រែងដើម្បីស្វែងរករូបមន្តនិងឱសថដើម្បីគ្រប់គ្រងជំងឺនេះហើយបច្ចេកវិទ្យា Cyber បានធ្វើឲ្យយើងកាន់តែងាយស្រួលក្នុងការតាក់ទងគ្នាអាដាមលោកលោកស្រីយើងជួបគ្នាពេលនេះដើម្បីពិភាក្សានៅនាមបណ្ណកម្មនៃសន្តិសុខនិងសហប្រតិបត្តិការរវាងរុស្ស៊ីនិងអាស៊ានអ្វីមួយដែលទាមទារឲ្យមានការយកចិត្តទុកដាក់ជាបន្ទាន់ពីយើងទាំងអស់គ្នាទោះជាយ៉ាងណាក្តីនេះគឺជាវេទិកាគណៈបកទៅគណៈបកអញ្ចឹងខ្ញុំមិននិយាយក្នុងនាមរដ្ឋាភិបាលម៉ាឡេស៊ីទេទោះបីគណៈបករបស់ខ្ញុំគឺគណៈបកអ៊ុំណូជាផ្នែកនៃរដ្ឋាភិបាលនោះដោយសាររុស្ស៊ីជាដៃគូសន្តិភាពពេញលេញជាមួយអាស៊ានតាំងឆ្នាំ96ទំនាក់ទំនងអាស៊ានរុស្ស៊ីទទួលបានវឌ្ឍនភាពយ៉ាងច្រើនសន្ធឹកសន្ធាប់មូលដ្ឋានគតិយុត្តដ៏រឹងមាំនៃភាពជាដៃគូត្រូវបានដាក់ចេញ
រុស្ស៊ីជាប្រទេសមួយដែលជាប្រទេសមិនមែនអាស៊ានដែលចូលរួមជាមួយនៅក្នុងស្ថិតិសញ្ញាមិត្តភាពនិងសហប្រតិការនៃអាស៊ីអាគ្នេយ៍រុស្ស៊ីនិងអាស៊ានមានកិច្ចប្រជុំកំពូលជាទៀងទាត់3ដងនៅឆ្នាំ2005 2010និង2011ហើយនិងកិច្ចប្រជុំរំលឹកខួបអនុស្សាវរីយ៍មួយនៅក្នុងខួបទី20នៃ នេះគឺបច្ចៈប្រាប់យើងត្រូវមានការពិនិត្យគ្រប់ជ្រុងជ្រោយនៅរាល់កិច្ចព្រមព្រៀងដែលនឹងការយោគយល់គ្នាដែលបើយើងចុះហត្ថលេខាយើងត្រូវតែមានលក្ខណៈជាក់ស្ដែងហើយបញ្ញាចាំច្បាស់យកផលប្រយោជន៍ពីសហប្រតិការអាស៊ានគឺបានប្រកាន់យកគេថាសុបហ្វាន់គឺតំបន់ដែលមានសន្តិភាពសេរីភាពនិងអព្យាក្រឹតភាពយើងអត់ងាកទៅរកមហាអំណាចណាមួយទេពាក្យស្លោកនេះគឺទទួលស្គាល់ជាអន្តរជាតិហើយត្រូវតែគោរព អាស៊ានប្លាសរុស្ស៊ីអន្តរជាតិនិងរុស្ស៊ីមានសហប្រតិការរួមជិតស្និទ្ធក្នុងការប្រឆាំងភេរវកម្មហើយនឹងក្រុមការឆ្លងដែនអាស៊ានប្លាសរុស្ស៊ីស្តីពីការប្រឆាំងប្រតិកម្មឆ្លងដែនហើយនឹងប្រឆាំងភេរវកម្ម ទូបេកានីសមតាមយន្តការវុគីគ្រុបហើយនឹងក្រុមការងារប្រឆាំងភេរវកម្មហើយនឹងក្រុមការឆ្លងដែនអឺសទូអេតគឺតម្រូវឲ្យយើងធ្វើការឲ្យមានភាពជាក់ស្ដែងដែលជាវិស័យដែលយើងត្រូវផ្ដោតការយកចិត្តទុកដាក់ដោយសារកូវីដ-19នៅតែញាំញីពិភពលោកយើងត្រូវតែ ពិនិត្យមើលសកម្មភាពខុសច្បាប់ទាំងអស់នេះនៅតាមព្រំដែនរបស់យើងផ្ដោតទៅលើទិដ្ឋភាពនៃសន្តិសុខរួមគ្នាឲ្យយើងផ្ដោតទៅលើទិដ្ឋភាពនៃសន្តិសុខរួមគ្នាគឺជាកិច្ចការដ៏សំខាន់យើងកាន់តែមានការប្រជែងជាងមុនយើងហើយណាយើងក៏ត្រូវស្វែងរកឱកាស នៅក្នុងកិច្ចសហប្រតិការរបស់យើងប្រជាជនយើងត្រូវទទួលបានអនាគតកាន់តែប្រសើរឡើងហើយដូចនេះហើយនេះគឺជាតំណែងតំណងរបស់យើងចុងបញ្ចប់ខ្ញុំសូមថ្លែងអរគុណចំពោះគណៈបក្សរុស្ស៊ីរួមជួបជុំអញ្ជើញខ្ញុំនិងគណៈបក្សខ្ញុំសូមអរគុណដល់អដាមដទៃទៀត
ចំពោះទស្សនវិជ្ជមាននៅក្នុងកិច្ចពិភាក្សាតកមូលនេះហើយសូមសង្ឃឹមថាហើយនឹងបន់ស្រន់ដើម្បីមានតំណែងក្នុងការដែលប្រសើរឡើងរវាងបណ្ដាប្រទេសយើងហើយពិតណាស់គឺដើម្បីអនាគតការដែលប្រសើរឡើងសូមអរគុណ Thank you very much indeed. Dmitry Anatolievich, all members of the round table have spoken up. Please have a final remark. Thank you. Distinguished friends, comrades, once again, I would like to say it is a pleasure for me to see all of you, maybe remotely. ទៅបាយតាមឆ្ងាយក្តាប់ឆ្ងាយពីគ្នាក៏ដោយទៅបីមិនបានជួបទល់មុខក៏ដោយប៉ុន្តែសំណងគុណឲ្យអស់ពីចិត្តចំពោះឲ្យលោកទាំងអស់ហុនសិសូលីតហុនសិលីសូលីតកាលកាតកាលឡាវឡាវប្រេស៊ីដិនទីនដៃឡាវប្រេស៊ីដិនទីនដៃឡាវដូចជាអាដាមហុនសែនប្រធាននៃ CPP, the Euro Metre, the Pakistan, the Vietnam, the Hong Kong, as well as the Gold Card, the Minister of Foreign Affairs, the Ahmad Hizahid, the International Organization, Ahmad Hizahid, the People's Power, the Pakistan, I would like to thank you for having found time in your tight schedule to discuss issues not only for international and government-related issues as well as cooperation and trade that exchanging opinions that we have is showing that the format of the party exchange and discussion of high-profile issues is a very good thing. Relations, long times, personal relations have emerged recently for good, for a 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 good
And taking this opportunity, I would like to wish you all, my colleagues, my friends, and my colleagues, I wish you to be healthy, wealthy, and wise, and my friend, Cambodian Chairman Hun Sen, I wish you a speedy recovery. I wish you to be healthy, prosperous in terms of fighting cancer in terms of your country.